រឿងមាលីយ៉ាកម្ពុជាណៃភាគទី1ខ្សែភ្នែករិនគ្រីស្តារដូវវស្សាភ្លៀងធ្លាក់សង្តែមិនដាច់មួយថ្ងៃជាហេតុធ្វើឲ្យមន្តីពេទធំខៃអូនៃទីក្រុងតូក្យូមានភាពមមាញឹកជាខ្លាំងប្រមមានអ្នកជំនួញច្រើននៅមន្តីពេទនោះកំណត់សង្ហាមុខម៉ាត់វ័យក្មេងតែក៏អាចបញ្ជាក់បានថា អាយុមិនបានតិចដូចដែលមុខមាត់បញ្ហាអើខើញនោះទេព្រោះថាកំលោះម្នាក់នេះស្លៀកពាក់ឯកសណ្ឋានធ្វើការនៅក្នុងមន្ទីរពេទ្យហើយក៏មាននាមថាជាវិជិ្តាបញ្ចប់រូបរាងខ្ពស់ស្រឡះសម្បល់ភ្លឺថ្លាសង្ហាបែបអាស៊ីស្រីណាកឃើញហើយក៏ទ្លាក់ចូលក្នុងអលងស្នែងយ៉ាងរហ័សងើបមុខមិនរួចដូចគ្នាលោកដុកទ័រអ្នកជំងឺនៅបន្ទប់101ដឹងខ្លួនហើយ អ្នកគ្រូពេទ្យរូបស្រស់និយាយទៅកັນគ្រូពេទ្យរូបសង្ហាម្នាក់ដែលកំពុងពិនិត្យអ្នកជំងឺយ៉ាងម៉ត់ចត់ខ្ញុំយល់ហើយអ្នកគ្រូពេទ្យទៅត្រៀមរបស់ចាំបាច់មុនចោះពេលរួចដៃខ្ញុំនឹងប្រញាប់ទៅតាមក្រោយដុកទ័ររូបសង្ហាល្អគ្រប់យ៉ាងទាំងរកពីនឹងកាងានិយាយយ៉ាងរៀបសាតាមកិច្ចចាំបាច់របស់ខ្លួនទៅកាន់កេរលិ៍នុបដ្ឋាយិកាក្រុមម្នាក់នោះមុននឹងនិយាយទៅកាន់អ្នកជំងឺជរាម្នាក់ថ្ងៃនេះអំស្រីអាចចេញពីពេទ្យបានហើយ គ្រូពេទ្យរូបសង្ហាញញឹមត្រេកអរទៅកាន់អ្នកជំងឺចូរីដែលខ្លួនបានថែទាំយ៉ាងយកចិត្តទុកដាក់អស់រយៈពេលជាច្រើនថ្ងៃមកនេះអរគុណហើយលោកវេជ្ជបណ្ឌិតកំឡោះសង្ហានិងគូស្រលាញ់ថ្នាក់នេះអ៊ំចង់ដឹងណាស់ថាមានគូប្រចាំចិត្តហើយឬនៅសត្រ័យចូរីជាអ្នកជំងឺនិយាយសរសើរដោយការស្រឡាញ់ពេញចិត្តព្រោះគ្រូពេទ្យកំឡោះម្នាក់នេះជាបរិប័តល្អគ្រប់យ៉ាងដែលខ្លួនមិនផ្លាប់ជួង រឿងនេះខ្ញុំមិនតាន់គិតដល់តែអ៊ំស្រី។ល្អដូចជាដុកទ័រកំលោះម្នាក់នេះមានគេស្រឡាញ់ពេញចិត្តច្រើនស្រាប់ទៅហើយតោះត្រង់ថាមកដល់ពេលនេះខ្លួននៅមិនតាន់ចាប់ចិត្តស្រីណាមអ្នកនៅឡើយបើសិនជាអ៊ំមានកូនស្រីណានឹងលើកឲ្យគ្រូពេទ្យជាមិនខានទេ។អ្នកមកខាងនេះនិយាយឡើងព្រោះចង់បានអ្នកកំលោះមកធ្វើជាកូនប្រសាររបស់ខ្លួនជាខ្លាំង។អ៊ំស្រីសម្រេចចុះ ខ្ញុំនៅមានធរៈបន្ទោទៀតរឿងម៉ាំប្តេកអ្នកជំងឺទៅលើក្រែយ៉ាងសុភាពហើយក៏ដាច់ចេញទៅដុកទ័ររូបសង្ហតដែលគេគ្រប់គ្នាគោរពស្រឡាញ់រ៉ែនគ្រឹស្ណះរមូលនឹងការងារពេញមួយថ្ងៃព្រោះមានអ្នកជំងឺចាស់បន្ទាប់បន្ទាប់រហូតដល់ម៉ោង5ល្ងាចទៅអាចចេញទៅធ្វើធរៈខ្លួនបន្ទាប់បានអឡូម៉ាកុំចាប់ខ្ញុំអីខ្ញុំត្រូវទៅជួបលោកចាងវាងទៀតពិសាបាយមុនចុះ អញ្ចឹងកូនបញ្ញាក់មកផ្ទះណាកុំខំធ្វើកាពេកប្រយ័តឈឺសិត្រ័យជាម្ដាយនិយាយប្រាប់កូនប្រុសសំណាត់ទាំងក្ដីបារម្ភនិងស្រឡាញ់បាទរួចរាល់ការងារពេលណាខ្ញុំនឹងបញ្ញាក់ទៅវិញជំរាបលាអ្នកកំលោះបាក់ទ្វាចុះពីលើឡានរបស់ខ្លួនដើរតំរង់ទៅសាលាបឋមសិក្សាមួយដែលខ្មែងៗកំពុងតែចេញពីរៀនអ្នកគ្រូមើលណាមនុស្សប្រុសនោះសង្ហាដល់ហើយដោយជាតារាភាពយន្តអញ្ចឹង អ្នកគ្រូក្រុមម្ពីបីអ្នកកំពុងដ ਾਇ ជុំគ្នាលាន់មាត់សរសើរពេឃើញរ៉ែនគ្រឹស្ណាសដាដើរមកត្រូវហើយគេមកយកខ្មៃមែនទេមិនដឹងដែរប្រហែលមិនថ្លប់ឃើញគេទៅបុនមកទេគ្រូស្រីប្រហែលអ្នកនោះក៏ចាប់ផ្ដើមស្ងាត់មាត់ពេលដេតទេវបុត្រដើរមកដល់រូបរាងសែនសង្ហារបស់គេអាចប្រកាត់បានថាមិនមែនជាមនុស្សធម្មតានោះឡើយទាំងមុខមាត់និងការស្លៀកពាក់ក៏ស័ក្តិសមនិងស្រស់សង្ហាផងដែរ ដែលនារីណាម្នាក់ឃើញហើយក៏ពេញចិត្តពេញខ្ល람និយាយមិនត្រូវអត់ទោះខ្ញុំមករោគលោកចាំងវ៉ាងតើគាត់នៅដែរទេដុកទ័ររូបសង្ហារ៉ែនគ្រឹស្ណាសួរយ៉ាងគួសសមលោកចាំងវ៉ាងនៅក្នុងការិយាល័យរបស់គាត់ខ្ញុំមកពីមន្ទីរពេទ្យខៃអូលោកចាំងវ៉ាងប្រាប់ឲ្យមកពិនិត្យសុខភាពរបស់គាត់អូលោកដុកទ័រមែនទេលោកនាយកកម្ពុងរងចាំសូមជើញ អ្នកគ្រូបងរៀនម្នាក់ទៀតนามផ្លៅអ្នកកម្លោះទៅកាន់ការិយាល័យផ្តខ្លួនរបស់លោកចាងវាងដែលគ្រប់គ្រងដែលផ្តល់នៅទីនេះនៅក្នុងបន្ទប់ការិយាល័យដ៏ធំទូលាយរួមជាមួយនឹងម៉ាស៊ីនត្រជៀកលោកចាងវាងសាលាដែលមានភៀបម៉ត់ចត់និងចិត្តល្អមានវ័យជ្រៀអង្គលើកៅអីឈើប្រណិតមួយនៅទីក្រៅទឹកធំនិយាយជាមួយនឹងអ្នកគ្រូក្រុមមុំស្អាតម្នាក់ពីកិច្ចការបងរៀនដែលអ្នកគ្រូក្រុមមុំម្នាក់នោះធ្វើការណាត់ទីនេះប្រហែលជា៣ឆ្នាំមកហើយ អ្នកគ្រូអង្គយចុះសិនតើលោកចាងវាងចាស់ដែលមានឈ្មោះថាអាការិនិយាយយ៉ាងរិទ្ធិទៅកាន់អ្នកគ្រូក្រមុំវ័យក្មេងជាងខ្លួនដែលឈរនៅខាងមុខចាមិនអីទេលោកនិយុខ្ញុំអាចឈរបានសំឡេងតົນផ្្លុត់រៀបសាបងហាយបានពីរឹកពៀបិទ្ធប្រកាសរបស់អ្នកគ្រូក្រមុំដែលឈរនៅខាងមុខថាជាមនុស្សឆ្លៃថ្ណូនៅក្នុងគ្រូសាស្ត្រដែលមានការអប់រំខ្ពស់ប៉ុណ្ណា សម្លេងក៏ស្ទើរនៅក្រៅអ្នកគ្រូរូបស្រស់បានមុលឺឡើងប្រហែលជាលោកដុកទ័ររ៉េនហើយមើលទៅចាងវាងចាស់និយាយឡើងមុននឹងប្រាប់ឲ្យអ្នកខាងក្រៅចូលមកសួរស្ដីលោកចាងវាងអ្នកកំឡោះអូទៀនឡើងបន្តពីចូលមកក្នុងបន្ទប់ធ្វើការបតោះខ្លួនរបស់លោកអាការិកអ្នកដែលមានវិជ្ជាជាងខ្លួនសួរស្ដីលោកគ្រូពេទ្យកំឡោះធ្វើដំណើរហត់មកឲ្យអញចៃអង្គស្ដើម និយាយរយៈជាមួយនឹងលោកគ្រូប៉េតរូបនេះហើយក៏កង ्ञ មកបញ្ចាំកិច្ចការរបស់ខ្លួនជាមួយនឹងអ្នកគ្រូក្កំមដែលឈរនៅក្បែររ៉េនវិញម្ដងប៉ុននឹងសិនចុះមេចិត្តភ្លៀងហើយអ្នកគ្រូគួរតទៅផ្ទះមុនពេលមេចាប់ដើមងងឹតណាចាស់លោកនាយកសំឡេងស្រទុនឆ្លាយទៅយ៉ាងគួសសម្តេទៀងត្រជាអ្នកស្ដាប់ឲ្យតទៅតតាមក្រោយពីលឺសំឡេងស្រទុនរបស់អ្នកគ្រូក្កំមហើយមកសង្ហាក៏កង ्ञ ទៅមើលមុខຫມាត់ទុនផ្លុនរបស់រឿងតោចស្ដាងដែលនៅឈូ នៅក្បែរខ្លួនព្រោះថាមុនប៉ែដែលចូលមកនេះបានឃើញត្រឹមតរូបរាងនិងសក់ក្រងពីក្រៅនាងតែប៉ុណោះបែដងរបស់រ៉ែនដែលមានប្រកក្រដីល្អបដូរចង្វាក់ភ្លាមវាបរិយាយមិនបានប៉ែដែលឃើញមុខស្រស់ស្អាតជាមួយនឹងស្បែកសស្អាតទន់រលោងដោយត្របកឈូកសគូឲ្យចង់ថ្នាក់ថ្នមជាមួយនឹងរឹកពីសស្អាតខប់ពីស្រីដតៃដែលខ្លួនធ្លាប់ជួបខ្សែភ្នែកខ្មៅរលោងបញ្ជាក់ឲ្យដឹងថា ខ្លួនលោកស្នានាងក្រមុំនេះតាំងពីជប់ដំបងមកម្ល៉េះហើយក៏ប្រកាសចិត្តថានឹងត្រូវយកនាងមកធ្វើជាគូអនាគតរបស់ខ្លួនអខានតែបាត់ខ្ញុំលៀស្នហើយនាងក្រមុំមិនផ្លិចការគួសំទៅកាន់អ្នកនៅអង្គើចិត្តខ្លួនផងដែរទោះតើបនឹងជប់ដំបងក្តីបាទអ្នកកម្លោះទៅទៅពាកលៀពីមុតនាងក្រមុំរូបស្រស់ហើយក៏ប្រាខ្សែភ្នែកមុតថ្លាតាមពីក្រោយនាងមិនដាក់ភ្នែកចឹងវ៉ាដង្ហើមក៏ដាក់ខុសពេលឃើញនាងដាក់ចេញទៅលោកគ្រូពេទ្យ សម្លេងស្រានហើយអ្នកកំលោះដែរកំពុងតែផ្លឹកមើលអអ្វីមួយយ៉ាងក៏មិនដឹងបាទរ៉ែនប្រញាប់ញាក់មករកបរិះចំណាស់វិញទាំងមិញមិញអាការរបស់លោកយ៉ាងមិនដែរបានធូរស្បើយច្រើនហើយបន្តពីចេញពីពេទ្យម្សិលមិញនេះឲ្យខ្ញុំសុំវះសម្ពីតឈាមបន្តិចទៀតដុកទ័រកំលោះទាំងអបការចេញពីកបបមកធ្វើតាមកិច្ចចាំបាច់របស់ខ្លួនសម្ពីតឈាមបានប្រសើរជាងមុនច្រើនណាស់ តែសូមកំភ្លេចលេបថ្នាំឲ្យបានទៀងទាត់និងថែសុខភាពឲ្យបានច្រើនហើយរឿងមួយទៀតលោកមន្ត្រីពិសារអាហារដែលមានជាតិប្រៃច្រើនពេកនោះទេរ៉ែនប្រាប់ពីអវ័យដែលអ្នកជំនាញលឺឈាមដូចជាលោកអាការៈគួរតែធ្វើបាទខ្ញុំនឹងធ្វើតាមថ្ងៃស្អែកខ្ញុំនឹងបាក់ថ្នាំឲ្យលោកបន្តទៀតលោកអាភិសាសបានប្រហែលមួយខែកន្លះបើមានបញ្ហាអវ័យអាចទៅមកខ្ញុំបានខ្ញុំនឹងមកគ្រប់ពេល ស្អែកប្រឹកខ្ញុំនឹងឲ្យអ្នកគ្រូម៉ាលីយ៉ាទៅយកឆ្នាំជំនួសលោកដុកទ័រអាចនឹងរវល់ច្រើនមិនចាំបាច់មកដល់ផ្ទាល់នោះទេនិយាយដល់អ្នកគ្រូបងរៀនធ្វើឲ្យរ៉ែនគ្រិស្ណាដែលមិនថ្លាប់ស្រឡាញ់ឬចាប់អារម្មណ៍នារីណាពីមុនមកនឹកដល់មុខមាត់អ្នកគ្រូក្រុមម혼អ្នកដែលនៅក្នុងបន្ទប់អំអាចមាញ់ភ្លាមលោកចាំងវ៉ាងអ្នកគ្រូបងរៀនដែលនៅក្នុងបន្ទប់មុននេះឈ្មោះអអ្វីដែររ៉ែនសួរទាំងក្លាហានដែលមិនគិតខ្មាស់ថា អ្នកចំណាស់ខាងមុខអាចនឹងគិតអ வை ឡើយលោកដុកទ័រចង់និយាយពីអ្នកគ្រូម៉ាលីយ៉ាដែលខ្ញុំនិយាយថានឹកឲ្យទៅយកឆ្នាំជំនួសមុននេះឬម៉ាលីយ៉ាចុះនាងមានគ្រួសារហើយឬនៅដោយមិននិយាយបញ្ជាក់បញ្ឈៀងច្រើនក៏សួរពីសំណួរដល់លក្ខទុកក្នុងចិត្តប៉ុន្មាននាទីមុននេះម៉ាលីយ៉ាមិនទាន់មានគ្រួសារនៅឡើយនាងជានារីឡောនាងជាមនុស្សស្រីមានទឹកពីល្អណាស់បាទអ្នកណាបានមកធ្វើជាគូអនាគតពិតជាសំនាងហើយ បន្តក្នុងចិត្តរបស់រ៉េនដល់សែនសង្ហាថយចុះយ៉ាងរហ័សពេដាក់ដឹងថាខ្លួនមិនបានលົງស្រឡាញ់នារីដែលមានគូហើយព្រោះនាងក៏មិនមរិញនេះមិនតាន់មានគូស្រករនៅឡើយតែលោកចាំងវ៉ាងប្រកັດចិត្តហើយឬតែថានាងមិនតាន់មានអ្នកណាម្នាក់ពិតមែនប្រកបណាអ្នកគ្រូម៉ាលីយ៉ាធ្វើការនេះទីនេះច្រើនឆ្នាំហើយនាងក៏ដូចជាកូនស្រីបង្កើតរបស់ខ្ញុំម្នាក់ដែរតែលោកដកតើសួរពីរឿងនេះធ្វើអី ខ្លួនងឿងឈ្ងល់ដែរដែលសុកសក់រ៉ែនសួររឿងរ៉ាវដែលតាក់តោងជាមួយនឹងម៉ាលីយ៉ាបែបនេះគ្មានអ្វីសំខាន់នោះទេអឺលោកសម្រាប់ឲ្យបានចរន្តចុះក៏ដាក់សម្ពាធលើខ្លួនអាយពេកខ្ញុំគិតលាទៅវិញសិនហើយរ៉ែនបងវ៉ៃរឿងហើយក៏កိတ်ខ្លួនឡើងឡានទៅផ្ទះប្រូខ្លាចមិនដាច់សំណពិត្តចាំយូរមកខ្ញុំមកដល់ផ្ទះវិញហើយសំលេងចេញពីមាត់កូនប្រុសបន្តោចចិត្តបញ្ជាថាកែបានមកដល់ផ្ទះវិញមកហើយឬកូនប្រុស លាងតងុតទឹកសម្អាតខ្លួនឲ្យហើយទៅអាងមកញ៉ាំបាយជាមួយគ្នាអ្នកស្រីខាមេឡាគ្រិស្ណេម្ដាយរបស់រ៉េនចេញមកទៅខ្លួនប្រុសជាទីស្រឡាញ់ទាំងញញឹមញញែមអ្នកកំលោះអានទៅស្ថានភាពទាំងសប្បាយចិត្តធ្វើឲ្យម្ដាយត្រាំមិនសួរមិនបានប្រុសកូនប្រុសម្ដាយមានអាការៈចម្លែកអីបែបនេះនោះទេរ៉េនរ៉េនកោតអីអាកូនមិនក៏សប្បាយចិត្តអីខ្លាំងបែបនេះច្បាស់ជានឹងមានរឿងល្អកើតឡើងជាមិនខានទេ គមនាវិធីថ្មីចាប់បាននឹងស િંહ ានមិនទាន់មកផ្ទះទេរៀងខ្ពស់ស្រឡះសួរទៅម្ដាយដែលនៅក្នុងរវងដៃថ្ងៃនេះប៉ារបស់កូននឹងស િંહ ានប្រជុំប្រហារជាមកជួបបន្តិចហើយអ៊ីចឹងកូនឡើងទៅបន្ទប់សិនណាស់អ្នកកំលោះដែលមានរូបរាងខ្ពស់សង្ហាឡើងទៅបន្ទប់កេងផ្ទាល់ខ្លួនដ៏រៀបរយនិងស្អាតកែដោះក្រវាត់កនិងសម្ពាពពាកក្រៅជិន ដាល់ចុះទៅក្នុងបន្ទប់ទឹកសម្អាតខ្លួនឲ្យមានអារម្មណ៍ស្រស់ស្រាយបន្ទាប់ពីធ្វើកាងារពេញមួយថ្ងៃនៅក្នុងបន្ទប់ងូតទឹកទឹកផ្កាឈូកបញ្ចេញសាច់ដង្ពស់សាច់ភែកដែលនរីនរីគ្រប់រូបខើញឲ្យឆ្លឹកវងវែងដៃមកទៀងកន្សែងពុះក៏មករុំចង្កេះហើយទៀងយកកន្សែងទូចមួយទៀតមកញីសក់នៅមុខកញ្ចក់យ៉ាងតេទៀងត្រូវពេស្លឹកសម្លៀកបំពាក់រួយក៏ដាល់ចុះទៅជាន់ក្រោមវិញសិនហាអាយមកវិញហើយ រ៉ែនដើមមានកែភ្នែកពូខ្មៅខ្លានិយាយទៅកាន់អ្នកកំលោះម្នាក់ទៀតដែលមានវ័យដូចគ្នាអ្នកប្រុសត្រូវការអអ្វីមែនទេកំលោះកែភ្នែកពូថ្នោតចាស់ខូពីរ៉ែនសួរដែរសម្លេងតន់គណៈសម្លឹងទៅគេឯងអាចជួយឈុងកាហ្វេឲ្យខ្ញុំមកកាយបានទេហើយជួយយកតដាក់លើតុកធ្វើការឲ្យខ្ញុំផងរ៉ែនប្រាប់ឲ្យសិង្ហមនុស្សចំណិតដែលរស់នៅជាមួយគ្នាតាំងពីក្មេងរហូតដល់ពេលនេះសិង្ហជាមនុស្សបូកកាយមានតែបកសាំង ហើយក៏ជួយជ្រុំជ្រែងការងារនៅក្នុងក្រុមហ៊ុនអយបារបស់រ៉េនបានយ៉ាងល្អតែថាគេកេគ្មានអំពុងបដាយតាំងពីតូចហើយត្រូវប៉ាម៉ាក់របស់រ៉េនយកមកជិញ្ចឹមដោយចិត្តបង្កាត់តាំងពីតូចមកនឹងផ្គត់ផ្គង់ឲ្យរៀនសូត្ររហូតដល់ចប់ឋានៈរបស់សិង្ហាមិនមែនជាអ្នកបម្រើនោះដែរតែគេចូលចិត្តជួយធរៈតិចតូចដែលរ៉េនប្រើគេគ្រួសារក្រឹស្ណារទឹកមោលស្រឡាញ់នឹងទុកចិត្តគេជាខ្លាំងដុកទ័រកំឡោះបានស្ថិតនៅក្នុងបន្ទប់ធ្វើរបាយការណ៍ទៀងទងនៃការងារនៅមន្ទីរពេទ្យរបស់ខ្លួន ខណៈដែលកំពុងធ្វើការក៏នឹកឃើញមកមាត់ឈុកសរដែលខ្លួនទៅទឹកនឹងបានជួបល្ងាចនេះស្អែកនេះខ្ញុំនឹងបានជួបនាងម្ដងទៀតហើយកិត្តក្នុងចិត្តហើយក៏ញញឹមມັນគិតថានឹងអាចបានជួបអ្នកគ្រូក្ងុំម្នាក់នោះរហ័សបែបនេះក្នុងចិត្តក៏ដឹងថាថ្ងៃស្អែកប្រកបជាយុជាងរលដងជាមិនខានឡើយតុកតុកសិង្ហក៏ទ្វេបន្ទុកហើយក៏ដើរចូលមកខ្ញុំយកកាហ្វេមកអោយ សិនហាកកាន់កែកាហ្វេមកដាក់លឺតុកធ្វើការរបស់រ៉េនអរគុណឯងច្រើនហើយត្រូវការអអ្វីទៀតដែរទេខ្ញុំនឹងទៅយកមកជូនមិនបាច់ទេយកទៅហើយឯងទៅសម្រេចចុះបើខ្ញុំត្រូវការអអ្វីខ្ញុំមកយកដល់ខ្លួនឯងណាមួយឯងក៏មានការងារធ្វើដូចគ្នាអ្នកកម្លោះដែរកំពុងអង្គុយវាកុំព្យូទ័រនិយាយទៅអ្នកកម្លោះម្នាក់ទៀតដែរធ្វើការនៅក្នុងក្រុមហ៊ុនប៉ារបស់ខ្លួនបាទអ៊ីចឹងខ្ញុំទៅវិញហើយរាត្រីសុខសប្បាយ សិង្ហានិយាយហាយក៏ដាចេញពីបន្ទប់របស់រ៉េនដែលត្រូវជាចវាយតូចព្រោះមិនចង់រំខាននាងមួយកែក៏ពេញចិត្តនឹងការចេះយកយល់របស់រ៉េនជាខ្លាំងតើបខ្លួនព្រមធ្វើតាមអ្វីដែលរ៉េនត្រូវការដល់ពេលនេះម៉ាលីយ៉ាថ្មនេះឲ្យកូននៅមិនតាន់កេងទៀតឬស្អែកនេះកូនត្រូវទៅធ្វើការផងគំនៅយូរពេកលោកអ៊ីស៊ូមិបានត្រូវជាឪពុកនាងក្រមុំច ო តើបន្ទប់របស់នាងព្រោះខើញថាភ្លើងក្នុងបន្ទប់នាងនៅបាក់នៅឡើយ បន្តិចទៀតខ្ញុំកែងហើយបាប៉ាអញជិតសមរានមុនខ្ញុំចុះនាងក្រមុំឈូកសមកស្រស់ដែរកំពុងអង្គុយធ្វើការបែរមកនិយាយជាមួយនឹងអពុករបស់ខ្លួនអីចឹងក៏បានតែគំនៅយូពេកលឺទេកូនអពុកដែលមានវ័យចាស់ល្មមអង្អែកបាកូនស្រីហើយក៏ដាល់ចេញទៅបន្ទប់របស់ខ្លួនស្របពេលដែលកំពុងអង្គុយពិនិត្យមើលកិច្ចការនាងក្រមុំក៏ចាប់ផ្ដើមគិតពីសងដៃដែលខ្លួនបាននិយាយជាមួយនឹងលោកចាងវ៉ាងសាលាល្ងាចមិញនេះ ថាខ្លួនគួរធ្វើតាមអ្វីដែលលោកនាយកសាលាបានស្នើសុំឬក៏នៅបន្តបង្រៀនក្មេងៗជាទីស្រឡាញ់របស់ខ្លួនបន្តទៀតរឿងម៉ាលីយ៉ាកម្ពុជាផ្នែកទី1ចាប់ត្រឹមនេះសងប្រិមិត្តត្រូវចាំតាដានស្ដាប់ផ្នែកទី2ដែលជាភាកបន្ត